តែតែឃើញដល់មាបណ្ដាបណ្ដាព្រោះថាមិនមែនអ្នកបើកបោយើងអូនទេបោលោះបាយមិញអូបាយព្រឹកហើយលៀនបោមួយមកបាទក្រុមការងារមន្ត្រីទទួលជឿណាស់ហើយបាទបរោះម្នាក់នេះបាទមិនតិចច្រឡំថានេះធ្វើឪពុកបានក៏បានធ្វើមេដាក៏បានបាទដាក់ដៃប្រពោះបាទអត់បានដកមេទេមើលមុខហើយបាទមកបើទៅបងអូជួយចៃទៀតទៅបាទបាទត្រូវគិតពីហតាសាស្ត្រហ្នឹងអត់បានជួបអីទេតាតាមមកហើយអាតាមមកទៅជួយហ្នឹងចុះនៅក្នុងឡានមានអ្នកដល់មិនដល់មានអ្នកអញអញបងណាមកមកខនចែកបាយអរគុណច្រើនណាស់បាទអរគុណបាទអរគុណបាទនេះគឺអុកញ៉ាបាទគាត់ចែកបាយអ្នកកាមេរ៉ាតិចទៀតបាទនេះបាទគាត់អុកញ៉ាគាត់ដើរឈប់8គីឡូដល់កោះកុងចាប់ធ្វើបណ្ដាបណ្ដាលោដល់កោះគាត់ដើរលឿន1 2 3ទីតាំងកន្លែងចាក់បងអត់មកកាស្តិកហ្នឹងហើយថតអត់ប្រាប់ឯង1 2 3មកដែរអត់ជួយខុយចាំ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 ច
វិញម៉ាក់ម៉ាក់កូនអីម៉ាក់ខ្ញុំទៅវេសាមកជិះតែមីនីតោនេះប្រេនបាយខ្លួនណាលើខ្លួនហត់ហត់ហើយទៅសៃណាកូនត្រីនោះមកចង់សុំរោគដល់អ្នកសីជាន់នេះម្នាក់គេប្រឹកផមអ្នកនោះប្រឹងជួយចង់អុយមកចង់គេមកក្រុមក្រុមនេះហ៎បងចូលទៅមកបងចេះតែ1 2 3អរិឈរឆានមកនេះបងចេះអញចាក់អើបងមិននេះគេឡើងទៅឡានទៅអូបងតាទៀតបងThank you.
មិនដែរមានណាមានយួនមួយនេះអាវុធមួយបើដែរបើហ្នឹងហើយបើដែរបើហ្នឹងណាបើណែណាតែស្ដោះតាមខ្ញុំតាមខ្ញុំនេះខ្ញុំចាំមកខ្ញុំមកបើខ្ញុំនិយាយថាណាណាណាជួយច្បាច់បើអាហ្នឹងបងអូនមួយកុំឡើងតែហូតញៀវមកមកមកជាក់ជាក់ចូលមកចូលបើមកណែមកមកមកថាអូអរគុណណែចាំបានថាណែហេបាត់បាននេះទៅណាចាំបានណែអូដាក់ឈ្មោះគុណមកល្អមកគុណបាត់បាននេះទៅណាហើយបើលវលបាទចាប់វិចាប់អ៊ីគីណោះដល់យកយកអីមកហើយវុតអូយបើគេនេះ1គីឡូ 30,000 ហ្នឹងមិនចង់ឆ្លងគ្នាហ្នឹងគឺអង្គមិនដាក់ខ្ញុំចូលវីដេអូគេខ្លួនខ្លាំងគេណោះមកហើយបានធ្វើខ្លួនហ៎ទៅចូលបោះឲ្យទីទៅYeah, yeah, yeah.